ថ្ងៃបាក់ចិត្តឪហួសឲ្យទៅវត្តទៅសោះឲ្យទៅវត្តរួចតែខ្ញុំទៅដឹងមិនគាត់ ម៉ាក់ប៉ាទួមអស់ អូដឹងមិនមកទៅកូនសំបាច់លោរួចហើយព្រោះគាត់ឃើញគាត់មកអញ្ចឹងចាក់មែនឪតែកូនត្រូវគាត់តា រាល់ថ្ងៃពិបាកកូនហ្នឹងឲ្យយើងទៅវត្តឲ្យយើងវាអត់ចេះធម៌សោះហ្មងណាអូយយើងទៅវត្តអាម៉េចបើយើងអត់ចេះធម៌ផងហើយប្រឹងរៀនដែររៀនវាអត់ចាំនឹងក្បាលហ្នឹងវាគិតស្អីបានវារៀនធម៌វាមិនចេះសោះនេះហឹមបាក់ចំណារាល់ថ្ងៃនេះព្រោះឥឡូវនេះណាទៅវត្តតោះអ្នកចេះបើយើងអត់ចេះទៅអង្គុយក្រោយគេ តអង្គុយក្រោយគេហើយដឹងស្រាប់ហើយក្រោយហើយនំដឹងថាស្បោយហើយក្រោយគេនំនឹងនៅមុខហើយអ្នកចេះនឹងបានហើយអញ្ចឹងយើងប្រឹងរៀនដើម្បីឲ្យចេះទៅយើងអង្គុយមុខសូត្រទៅវាអានំចានទី1គឺយើងដាក់តែបន្តិចសិនដើម្បីរៀនធម៌អាអឺចំខ្លួនជាទីស្រឡាញ់នៃខ្លួនឯងសុខឬទុក្ខកើតអំពីគំនិតខ្លួនឯងសុខនិងទុក្ខកើតមកពីគំនិតខ្លួនឯងហេត្រូវបើយើងធ្វើឲ្យសុខបានសុខបើយើងធ្វើមិនបានសុខគឺវាមិនបានសុខឯងត្រូវធေါ်ត្រូវសុខឬទុក្ខកើតពីគំនិតខ្លួនឯងណោះបើគំនិតយើងធ្វើមិនបានសុខក៏វាមិនបានសុខដែរទឹកខោគ្មានត្រឡប់អាយ៉ាទឹកខោគ្មានត្រឡប់ទេតហោហោទៅមិញត្រឡប់ឆ្កែកើតរមាស់អង្គេស៊ីឆ្កែកើតរមាស់អង្គេស៊ីចំមិនចេះន័យយ៉ាងម៉េចនេះតាតាតារមាស់អង្គេស៊ីធ្វើម៉េចក្បាលពោះកន្ទុយពោះហាតាក្បាលពោះកន្ទុយពោះបាក់ដែរណារឿងបកបែថាមកចេះបើយើងវាមិនចេះរឿងធម៌ហ្នឹងហ៎យើងកំពុងតែរៀនធ្វើបន់យកមុខអីហេធ្វើបន់យកមុខទេបើយើងចូលបច្ច័យច្រើនហើយតោះឲ្យគេថតប្រហោះហើយបើមិនប្រហោះគេមិនដឹងរួចបើអ្នកខ្លះគេថាយើងប្រហោះហើយយើងយកមុខអាបើយើងខំចំណាយរាប់លានដែរបើមិនឲ្យប្រហោះមិនបានរឿងប្រហោះហ្នឹងគឺដើម្បីតាក់ទាញផងឲ្យពុទ្ធបរិស័ទប្រជាជនយើងចាស់ចាស់ហ្នឹងឃើញគេចូលបន់ច្រើនហ្នឹងយើងមានចិត្តចូលដែរទៅមិនមែនថាធ្វើបន់យកមុខនោះវាខុសទេអាហ្នឹងហៅពាក្យហៅមនុស្សចិត្តនិយាយទេតែធ្វើបន់បានបន់ច្រើនហើយអ្នកធ្វើតិចបានតិចហ្នឹងហើយការគោរពអោនលំទោនត្រូវហើយតែគោរពអោនលំទោនដើម្បីល្អសម្រាប់មនុស្សយើងការជួយខ្នះខ្នែងក្នុងការងារជួយខ្នះខ្នែងក្នុងការងារអាហ្នឹងវាត្រូវតែអញ្ចឹងការងារបើយើងមិនជួយខ្នះខ្នែងគ្នាមិនបានរួចសម្រេចទៅមុខពីណាទេមកអាឡូហ៎ចេញ22ស្លាប់អើយម៉ែឯងចាំ24ដោះកអាធាក់ធាក់ចង់បាក់ចង្កេះនេះនិយាយពីកូនមកលោកមើលកូនឲ្យយើងមានធម៌ផងចោ3លេខ113 113ចាំឲ្យចាំបងអើយអញអើយខ្ញុំមិនខំលេងលេងអានេះធាក់នេះធាក់ចង់បាក់ចង្កេះហ្មងធាក់នេះម៉េចស្គាល់មុខតែមិនស្គាល់ចិត្តយ៉ាជ្រៅមែនសភៅនេះកូនជាទីស្រឡាញ់មានភាសាខ្មែរយើងបានពោលថាមនុស្សយើងស្គាល់មុខគ្នាតែមិនស្គាល់ចិត្ត ឪមើល ទេរឿងចិត្តនេះវាមិនស្គាល់មែនហ្នឹងណា ឪ ហ៎ ស្អី កំពុងរៀនសភៅគាត់មើលធម៌មើលអីហ្នឹង ចាឪចេះធម៌អញ្ចឹង ចេះហើយចេះវាមិនតាន់អស់ទេ ចឹងបាយប្រឡងធ្វើចិនហើយទៅវ បាយ ត្ត បងធ្វើចិនដែរ ចា បើ5គេទៅចៅ អូយកូនអើយកូនឲ្យពុកទៅមិនបើពុករៀនធម៌អត់តន់ចេះផងទៅអត់ចេះខ្មាស់គេណា ហើយពុកឯងតិចផងតិចវត្តនេះមិនណោះ មិនកិច្ចទេចាំពុករៀនឲ្យចេះច្រើនសិនណាកូន គេអត់ចេះក៏គេទៅបានដែរគេទៅទៅគេចេះក្នុងវត្តហ្នឹង អញ្ចឹង ចា ពុកប្រាប់ឥឡូវនេះអ្នកដែលទៅវត្តគឺអត់សូវមានចាស់ចាស់ទេក្មេងឥឡូវគេនិយាយរួមទៅគេស៊ីក្មេងហ្មង ហ្នឹងហើយ ក្មេងទៅវត្តសំមើសំបីតែពុកមើលក្មេងៗថ្ងៃទៅវត្តសំម៉េះអូចាស់ចាស់មើលទៅនេះអាម៉េចឥឡូវហ្នឹងដូចត្រុកត្រុកគៀនគៀន អត់ទេ មើលក្មេងណាមានលុយធ្វើបន់ធ្វើទៀនទៀតអូយមើលទៅនេះសំហ្មងសម័យឥឡូវណាចាស់អត់អត់ទៅសំដូចក្មេងទេអញ្ចឹងកូនឯងត្រូវទៅហើយកូនឯងទៅរកលុយក្នុងកាក់ធ្វើបន់ទៅកូនអើយមានមុខណាស់កូនឯងនៅក្មេងធ្វើបន់ចង់អើយហ៎ ឪឯងចាស់ទុំត្រូវចូលវត្តចូលវា ហ្នឹងហើយចាស់ ធ ទុំ រអា នេះចាស់ទុំបានទៅបន់ខ្មោចបន់អីទេបើថាទៅវត្តខែរដូវចូលឆ្នាំភ្ជុំហ្នឹងគឺមានតែក្មេងទេបើកូនឯងប្រងស៊ីឲ្យមានលុយច្រើនកូនឯងទៅធ្វើបន់វត្តជូនបច្ច័យច្រើនទៅកូនឯងមានមុខហើយសមទៀតបើចាស់ អើយ ចាស់នេះពុកធ្វើបន់អត់សូវសមទេពីព្រោះយើងចាស់ព្រោះឥឡូវក្មេងគេចូលចិត្តក្មេងក្មេងធ្វើអីក៏សមដែរណាកូន ឯងពុកក្នុងវត្តតែចាស់ចាស់ ពីមុនមែន មានទេទៅសុំសិលអញ៉ៃតែ ចាស់ ចាស់ ចាស់គៀនគៀនហ្នឹងព្រោះចាស់ចាស់អត់លុយហ៎ក្មេងក្មេងមានលុយគេអង្គុយពីមុខឡើងហែហែអ ពុកផឹងមិនផឹងកិច្ចវត្តនេះមិន មិនមែនកិច្ចទេពុកក៏ចង់ឲ្យកូនឯងហ្នឹង ខ្ញុំរវល់រស៊ី ដឹងហើយដឹងហើយរឿងរស៊ីរស៊ីមានបានកូនឯងទៅវត្តទៅដើម្បីចូលរួមចំណែកសាងសង់លបងឬពហិអីហ្នឹងអញ្ចឹងណាកូន ខ្ញុំ អូយសមណាស់កូនអើយក្មេងធ្វើបន់មិនក៏សមម៉េះយើងនិយាយរួមទៅឥឡូវនេះគេស៊ីក្មេងមកក្មេងធ្វើអីក៏សមឲ្យតែក្មេងមើលទៅសមមកចាស់នេះពុកមើលទៅនេះអាមិញមិនចាស់ឥឡូវនេះ ទៅវត្តអស់ ពុកអញ្ចឹងខ្ញុំទៅក៏បានដែរណាមកពុយថាក្មេងធ្វើបន់សមនេះខ្ញុំទៅ ក្មេងធ្វើបន់សមណាស់សម័យញ៉ ចា ចាស់កើតទេ អញ្ចឹងខ្ញុំទៅពុក អឺបើងស៊ីទៅធ្វើបន់ជួយកសាងកសាងនោះទៅក៏ឲ្យមានមុខណា ចាខ្ញុំទៅអញ្ចឹងមើលចៅផងអញ្ចឹង អឺពុកមើលតាអីកូននេះប្រាប់ទៅបានជឿដែរសម័យនេះក្មេងធ្វើអីក៏សមដែរណានិយាយទៅសម័យគេស៊ីក្មេងហ្មងចាស់នេះមិនមិនទេនេះភ្នែកយើងមើលទៅវាមែនឃើញក្មេងក្មេងធ្វើបន់ធ្វើទៀនចូលកសាងចូលកសាងនេះកសាងនោះសមម៉េះ សមពុកមិននិយាយត្រូវតាសម័យឥឡូវគេហៅតែក្មេងហ្នឹងបីស្អីក៏សមនិយាយទៅស៊ីតែក្មេងហ្មងសម័យឥឡូវអឺចឹងខ្ញុំទៅវត្តហ្នឹងខ្ញុំឲ្យពុកទៅទេព្រោះអីពុកថាសម័យឥឡូវគេស៊ីតែក្មេងយើងចូលកសាងវត្តទៅមានមុខហើយតែមានមុខមានអ្នកស្រឡាញ់ហើយស្វះអ្នកស្រឡាញ់បើអញ្ចឹងខ្ញុំទៅវត្តហ្នឹងបើអញ្ចឹងទៅវត្តហ្នឹងគេអញ្ចឹងក៏បានគេដូរកៅអៅទៅប្រាប់ពុកឲ្យចាំផ្ទះហ្នឹង អេយើងហ៊ានធរដឹងខុសត្រូវទៅណាណា ខ្ញុំទៅវត្តឯណា អឺកូនទៅវត្តណា ចាបើថាក្មេងធ្វើបន់សម អឺសំកូនទៅ ចាទៅពុក អឺប្រឹងរកលុយដើម្បីធ្វើបន់ ចា គ្មានអីទេមានតែក្មេងហើយធ្វើបន់សមមកប៉ុន្តែរួចខ្លួនបាត់ញ៉ែនឥឡូវវាមែនក្មេងមើលទៅធ្វើបន់សមពីព្រោះក្មេងមានលទ្ធភាពរកលុយរកអីទៅចូលបច្ច័យវត្តកសាងនេះកសាងនោះទៅវាល្អអញ្ចឹងបានន័យថាយើងចាស់យើងមិនសូវមានលុយទៅតិចតួចតិចតួចជាតិបន្ទាប់បន្សំទៅយើងទៅយើងមិនមែនថាមិនទៅទេប៉ុន្តែឲ្យក្មេងហ្នឹងដើរតួមុនពីព្រោះក្មេងហ្នឹងវាមានចំណូលរកលុយរកកាក់បានច្រើនពីព្រោះយើងចាស់វាអស់ហើយកូនឲ្យ10000 20000 10000 20000គ្រប់គ្នាយើងធ្វើបោះមិនបានច្រើនដូចគេបើក្មេងវាមានលទ្ធភាពវាអាចរកលុយបានរាប់លានរាប់កោតទៅទៅធ្វើបន់ទៅទៅធ្វើបន់កសាងច្រើនបានបន់ច្រើនហើយក៏មានមុខមាត់ដែរបើយើងអត់មានអីចូលបន់ផងមានមុខមាត់មេត្តារឿងហ្នឹងវាត្រូវតែអញ្ចឹង។